សូមគោរពនិងសូមជម្រាបសួរបងប្អូនបងប្អូនប្រិមិត្តថ្ងៃនេះដែរយើងងាកមកតាមដាននូវព័ត៌មានថ្មីមួយដែលមានចំណងជើងថាតតិភាពក្នុងពិធីខួបកំណើតអាយ៉ាដាមវីលៀមកាន់ដែលមានការរៀបចំយ៉ាងស្រស់ស្អាតនៅឯមុននឹងឈានចូលដល់ព័ត៌មានសូមបងប្អូនជួយចុច Like Share Subscribe និងចុចសញ្ញារូបបណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃអាយ៉ាដាមសុកសវណ្ណវងចាសុំទោសវតនាសាពងវីលៀមកាន់ប្រធានគណៈបកខ្មែរក្រោកដែលថ្ងៃនេះលោកបានប្រារព្ធពិធីខួបកំណើតរបស់ខ្លួនដោយមានការរៀបចំយ៉ាងស្រស់ស្អាតប្រណិតនឹងបានអញ្ជើញភ្ញៀវកិត្តិយសជាច្រើនដើម្បីចូលរួមក្នុងពិធីដ៏មានសារៈសំខាន់និងមានអត្ថន័យយ៉ាងជ្រាលជ្រៅក្នុងពិធីខួបកំណើតរបស់អាយ៉ាដាមសុកសុវណ្ណវតនាសាពងវិលៀមកាន់ក៏មានការអញ្ជើញចូលរួមពីសំណាក់តារាចម្រៀងនិងតារាសម្ដែងលោកសានផានិតរួមជាមួយនឹងលោកអឹមជីវ៉ាផងដែរចំពោះខួបចាសសំទោសចំពោះពិធីខួបកំណើតខាងលើនេះបានប្រារព្ធធ្វើនៅសន្តិគយាសូហ្វីតែលភ្នំពេញជាមួយគ្នានេះដែរតាមរយៈកាណី Facebook របស់លោកអឹមជីវ៉ាបានធ្វើការរៀបរាប់ថាល្ងាចនេះមកចូលរួមពិធីខួបកំណើតអាយ៉ាដាមវិលៀមកាន់ជូនពរឲ្យអាយ៉ាដាមមានសុខភាពល្អជោគជ័យការងារសម្រាប់គ្រប់ភារកិច្ចសូមអញ្ជើញទស្សនារូបភាពក្នុងពិធីថ្ងៃល្ងាចនេះដូចតទៅ